بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني ينجو دول حديث تي بي روي ساي سبرام تو تتير نكنون كتاب ني نكنون حديث أبي هريرة رضي الله عنه عن النبي صلى الله عليه وسلم قال: من نفس عن مؤمن كربة من كرب الدنيا نفس الله عنه كربة من كرب يوم القيامة، ومن جسر على معسر جسر الله عليه في الدنيا والآخرة، ومن ستر مسلما ستره الله في الدنيا والآخرة، والله في عون العبد ما كان العبد في عون أخيه. رواه الشاب حديث النبي صلى الله عليه وسلم ريكا دائما مسلم. នៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានប្រាប់យើងច្រើនយ៉ាងហើយពាក់ព័ន្ធទៅនឹងប្រការមួយចំនួនដែលយើងធ្វើទៅនឹងទទួលផលប៊ីអ៊ីឌនីឡាពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយក៏នៅក្នុងហាឌីសនេះទៀតមានចំណុចខ្លះខ្លះដែលលានបានលើកឡើងកាលពីមុនរួចមកហើយក៏មាននៅក្នុងហាឌីសនេះដែរចង់និយាយថាវាបហៈបហែលគ្នាឬក៏វាស្រដៀងគ្នាទៅប៉ុណ្ណឹងឯងយ៉ាងអញ្ចឹងលានសូមលើកយកកន្លែងណាដែលជាចំណុចក៏ខុសគ្នារវាងហាឌីសនេះនិងហាឌីសពីមុនទៅប៉ុណ្ណឹងចឹងនៅក្នុងហាឌីសអប៊ីហូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានអំពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាមិននហ្វសាអានមូមីនីនគូរ៉បតានមីនគូរ៉បីឌុនយ៉ានហ្វសល្លោះអានហូគូរ៉បតានមីនគូរ៉បីយោមីលកៀម៉ានេះជាចំណុចមួយដែលលានបានបកស្រាយហើយនៅក្នុងហាឌីសមុនយ៉ាតទៅទៀតវ៉ាមិនយសរ៉ាអាឡាមូអាសរិនយសរ៉ាឡោះអាឡៃហ៊ីហ្វីឌុនយ៉ាវ៉ាលអាខីរ៉ានោះគឺអ្នកដែលបានសម្រួលចំពោះអ្នកដែលទុកលំបាកឬក៏ចំពោះអ្នកដែលក្រីក្រហ្នឹងអល់ឡោះតាឡានឹងសម្រួលឲ្យគាត់វិញទាំងក្នុងឌុនយ៉ានិងថ្ងៃគៀមាត់អញ្ចឹងនិយាយថាពេលណាដែលយើងជួយសម្រួលដល់អ្នកដែលក្រីក្រអ្នកទីតលអ្នកលំបាកយើងសម្រួលឲ្យគាត់បានស្រួលណាអល់ឡោះតាឡានឹងសម្រួលចំពោះយើងវិញទាំងឌុនយ៉ានិងថ្ងៃបរលោកអញ្ចឹងយើងសម្រួលដល់គាត់អាចថាប្រសិនណាបើគាត់ជាអ្នកជំពាក់លុយយើងណាយើងពុនជាក្នុងការទាលុយឧទាហរណ៍ថាបើដល់ពេលហើយគាត់មិនមានអ្វីសងយើងទេយើងអាចទៅពន្យាគាត់ដល់ខែមុខឬក៏ពេលណាមួយដែលយើងអាចពន្យាឲ្យគាត់បានយើងពន្យាគាត់ដល់តែពេលនឹងទៀតយើងគាត់មិនមានសអ្វីសងយើងទៀតយើងពន្យាគាត់ទៀតដោយសារតែគាត់មិនមានលុយកាក់សម្រាប់សងយើងពិតប្រាកដតែបើគាត់មានហើយគាត់មិនសងអានឹងវាជារឿងមួយដែលច្បាប់វាស្នាមហាមឃាត់ទៅវិញទេព្រោះជំពាក់នៅពេលណាដែលមានគឺត្រូវតែសងរស់រានត្រូវសងតែនេះគឺអ្នកដែលមិនមានលទ្ធភាពនឹងសងបំណុលគេដល់ពេលហើយអញ្ចឹងម្ចាស់បំណុលនេះគាត់នឹងបន្ធូរបន្ថយឲ្យណាគាត់ពន្យាពេលឲ្យដើម្បីទុកឱកាសឲ្យគាត់នោះមានលុយដើម្បីយកមកសងនេះជាការសម្រួលមួយរបស់គាត់ចំពោះអ្នកដែលក្រីក្រអ្នកដែលលំបាកអ្នកដែលជាពាក្យបំណុលអល់ឡោះតាឡានឹងសម្រួលឲ្យគាត់វិញទាំងឌុនយ៉ានិងអាខិរាតវ៉ាមិនយសរ៉ាឡោះអាឡៃហ៊ីហ្វីឌុនយ៉ាវ៉ាមិនយសរ៉ាអាឡាមូអាសរិនយសរ៉ាឡោះអាឡៃហ៊ីហ្វីឌុនយ៉ាវ៉ាលអាខិរាតឬមួយក៏គាត់ជាពាក់លុយយើងមែនប៉ុន្តែយើងគិតថាគាត់ពិបាកខ្លាំងពេកណាជីវភាពរបស់គាត់ក្រីក្រអីយើងឲ្យគាត់សុំបណ្ដោយទៅណាបើថាយើងអាចទៅរួចបានអញ្ចឹងអัลฮัมดุลิลลาฮ์វាជាការល្អហើយសិទ្ធិកោះទៅយុពោះក៏ថាការធ្វើសិទ្ធិកោះអ៊ីខ្លាសសម្រាប់អល់ឡោះស៊ុបហានាហូវ៉ាតាឡាអល់ឡោះតាឡានឹងសម្រួលកិច្ចការងាររបស់យើងទាំងឌុនយ៉ាទាំងអាខិរ៉ាតយសរ៉ាឡោះអាឡៃហ៊ីហ្វីឌុនយ៉ាវ៉ាលអាខិរ៉ាតតោះទៅទៀតវ៉ាមិនសតារ៉ាមូស្លីមិនសតារ៉ាហ៊ុលឡោហ៊ូហ្វីឌុនយ៉ាវ៉ាលអាខិរ៉ានេះក៏ជាចំណុចដែលបានលើកឡើងកាលពីលើកមុនដែរអញ្ចឹងយើងតទៅទៀតវ៉ាឡោហ៊ូហ្វីអ៊ូនីលអាប់ឌីម៉ាកានលអាប់ឌូហ្វីអ៊ូនីអាខីអល់ឡោះនឹងជួយខ្ញុំណាម្នាក់ដរាប់ណាគេនោះជួយបងប្អូនរបស់គេមានន័យថាប្រសិនណាបើយើងជួយបងប្អូនរបស់យើងទោះបីជាបងប្អូនយើងបកើតយើងជួយដើម្បីអល់ឡោះឬមួយក៏បងប្អូននៅក្នុងសាសនាអ៊ីស្លាមយើងជួយដើម្បីទ្រង់សុបហានាហូវ៉ាតាឡានោះអល់ឡោះតាឡានឹងជួយយើងវិញណានៅពេលក្រោយពីអ៊ីឌនីឡាប្រសិនណាបើគាត់នោះមិនជួយយើងទេណាអល់ឡោះតាឡានឹងឲ្យមានអ្នកផ្សេងជួយយើងឬក៏តាមវិធីណាអល់ឡោះតាឡានឹងជួយយើងប្រសិនបើយើងជួយគេដោយអ៊ីខ្លោសតែចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាយើងជួយជាលុយកាក់ឬក៏យើងជួយជាកម្លាំងតែចិត្តឬក៏យើងជួយជាមតិយោបល់ល្អល្អសម្រាប់គាត់ឬក៏អ្វីក៏ដោយដែលយើងអាចជួយគាត់បានអ៊ីខ្លោសនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាអល់ឡោះនឹងជួយយើងវិញ
والله في عون العبد ما كان العبد في عون أخي جون برسن نا بو جون جون اي الله تعالى جوي جون نا جون جوي كي دو يخلص نا كم جوي كي جون بان فال طاب سنون بي كي مو جون اكي اوتا سا جون اكي او كون مو جبو جون بكي مو او كون جون تي جون خان جون بكان جون اي جون كم ثوي جون جون ثوي دو مي الله بكي من او كون وي جون بكي نا تاي بكي او كون جون هاي جون يخلص نيو بو الله تعالى تيت بإذن الله الله تعالى نم جو يوم لن لك ملان تيناك لأني والله في عون العبد ما كان العبد في عون أخي طاطي تين ومن سلك طريقا يلتمس فيه علما سهل الله له طريقا إلى الجنة نأنا هاي دا تام بلان موي دا باي سواي نروك جمنا بيجي الله تعالى نم سمرول بلان موي دا قد نام تروك تان سو แม่เนี่ยถ้าเป็นนะได้យើងស្វែងរកចំណេះវិជ្ជាពួកកន្លែងហ្នឹងគឺសំដៅទៅលើអ៊ីលមូខាងហុកុមអ៊ីស្លាមរបស់យើងនេះយ៉ារៀនហុកុមហ្វីកហ៍រៀនតាប់ស៊ីររៀនតាវហ៊ីតរៀនយើងចង់ពាក់ព័ន្ធទៅនឹងហុកុមអ៊ីស្លាមរបស់យើងនេះណាទៅបីជាយើងរៀនហ្នឹងនៅមស្ជីដឬក៏នៅសាលាឬមួយក៏នៅកន្លែងណាមួយដែលយើងអាចទៅរៀនបានយើងដើរទៅរៀនដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាអល់ឡោះនឹងសម្រួលផ្លូវឲ្យយើ
ទៅណាទេយើងរៀននៅក្នុងផ្ទះរបស់យើងប៉ុន្តែយើងអ៊ីខ្លាសទាំងអស់ឡោះនៅក្នុងការរៀនសិក្សាក្នុងហុកុមអ៊ីស្លាមហើយស្វែងយល់នៅក្នុងច្បាប់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាក៏យើងចូលនៅក្នុងហាឌីសនឹងដែរនឹងអញ្ចឹងមានន័យថាអល់ឡោះតាឡាឲ្យយើងបានធ្វើអំពើល្អច្រើននាំយើងទៅរកជូរហ្គើរបស់ទ្រង់ស៊ុបហានាហូវ៉ាតាឡាយ៉ាងចឹងបានច្បាប់អ៊ីស្លាមប្រាប់យើងឲ្យយើងរៀនសូត្រណាបើទោះបីយើងបានតែរៀននៅឆ្ងាយជាមួយអង្ទួនឬក៏នៅសាលារៀនទេយើងរៀននៅក្នុងផ្ទះរបស់យើងយើងមើលសិភៅយើងមើលកតាបយើងមើលអ្វីដែលយើងអាចរៀនបានសំខាន់គឺយើងអ៊ីខ្លោសយើងរៀនអ៊ីខ្លោសតែចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាប៊ីអ៊ីឌនីឡាត្រង់នឹងផ្ដល់ប៉ះឡើងឲ្យយើងតទៅទៀតវ៉ាមជ្ឈមាអកូមុនហ្វីបៃតមីនប៊ូយូតិលាយាតលូនគីតាបឡោះវ៉ាយតដារស៊ូនហ៊ូហ្វីម៉ាបៃណហ៊ុមអ៊ីលណាហ្សលតអាឡៃហ៊ីមូសាគីណាហ៍វ៉ាហ្គាស្យាតហ៊ុមអររ៉ះម៉ាវ៉ាហ្វាតហ៊ុមអលម៉ាឡាអ៊ីកានេះជាផលប្រយោជន៍មួយផ្សេងទៀតនៅពេលណាដែលយើងរៀនណាជុំជុំគ្នានាប៊ីប្រាប់ថាអញ្ចេះវ៉ាមជ្ឈមាអកូមុនហ្វីបៃតមីនប៊ូយូតិលារាល់ក្រុមដែលជួបជុំគ្នាក្នុងផ្ទះរបស់អល់ឡោះតាអាឡាមានថាក្នុងមស្ជិដមានថាពួកគាត់ជួបជុំគ្នានៅក្នុងមស្ជិដដើម្បីអីយាតលូនគីតាបឡោះសូរកូរ៉ានវយតដារស៊ូនហ៊ូហ្វីម៉ាបៃណហ៊ុមបង្រៀនគ្នាទៅវិញទៅមកមានថាពួកគាត់ជួបគ្នានៅកន្លែងហ្នឹងនោះណាជុំជុំគ្នាដូចជាយើងធ្វើហាលកោកូរ៉ានអញ្ចឹងទៅយើងម្នាក់ហ្នឹងគាត់សូរយើងស្ដាប់ឬមួយក៏យើងស្ដាប់គាត់សូរវិញណាយាចំគឺបង្រៀនគ្នាទៅវិញទៅមកឬមួយក៏គាត់សូត្រហើយអ្នកដែលចេះហ្នឹងគាត់បកស្រាយតើកន្លែងហ្នឹងអត្ថន័យថាយ៉ាងម៉េចអឡតអឡាប្រាប់ថាយ៉ាងម៉េចត្រូវហាមឬក៏ប្រើឬក៏យ៉ាងម៉េចយ៉ាងណាអីមានន័យថាស្វែងយល់អំពីអត្ថន័យដែលមាននៅក្នុងអល់កូរ៉ានសូត្រហើយស្វែងយល់ទៀតហើយនឹងអនុវត្តតាមអាហ្នឹងគឺវាជាការល្អមែនទែនណាល្អណាស់ហ្នឹងគឺអ្វីដែលច្បាប់អ៊ីស្លាមបង្កប់ឲ្យយើងធ្វើណាហើយអឡតអឡាបញ្ចុះឲ្យកូរ៉ានមកនេះគឺដើម្បីឲ្យយើងស្វែងយល់អំពីអាយ៉ាកូរ៉ានឲ្យយើងពិចារណាឲ្យយើងអនុវត្តទៅតាមអ្វីដែលអល់ឡោះបានដាក់មកនៅក្នុងអល់កូរ៉ានអល់ឡោះស៊ុបហានាវ៉ាតាអាឡាបានប្រាប់ទៅណាគីតាបុនអានហ្សលណាហ៊ូអ៊ីឡៃកមូបារកុលលីយដបរូអាយាទីហ៊វលីយតាការអ៊ូលុលអលបាតែនេះគឺជាអ្វីដែលអល់ឡោះតាឡាបញ្ចុះកូរ៉ានមកគឺដើម្បីឲ្យយើងស្វែងយល់ពិចារណាអនុវត្តទៅតាមអ្វីដែលទ្រង់បានដាក់មកអញ្ចឹងពួកគាត់ទាំងអស់គ្នានោះមួយក្រុមជួបជុំគ្នានៅក្នុងមស្ជិដសូត្រអល់កូរ៉ានបង្រៀនគ្នាទៅវិញទៅមកយ៉ាអ៊ីលណាហ្សលតអាឡៃហ៊ីមូសាគីណះនោះគឺមានតែភាពនងនោបានចោះទៅលើមកកាន់ពួកគេមានន័យថាពេលណាដែលគាត់ធ្វើអញ្ចឹងនោះចិត្តរបស់ពួកគាត់មិនមានភាពសៅមងមិនមានទុកព្រួយក្តីបារម្ភអ្វីផ្សេងៗគឺមិនមានទេអល់ឡោះតាឡាបញ្ចោះភាពនងនោក្នុងចិត្តរបស់ពួកគាត់យ៉ាតទៅទៀតវ៉ាហ្គាស្យាតហ៊ុមអររ៉ះម៉ាហើយក្តីមេត្តាករុណាគឺបានគ្របនៅលើទៅលើពួកគេវ៉ាហ្វាតហ៊ុមុលម៉ាឡាអ៊ីកាហើយម៉ាឡាអ៊ីកាបានវត្តជុំវិញពួកគេទៀតអញ្ចឹងនៅពេលណាដែលពួកគាត់ទាំងអស់គ្នាធ្វើបែបនឹងនៅក្នុងមស្ជីដលន់សំលើកម្ដងទៀតណាពួកគាត់ជួបជុំគ្នានៅក្នុងមស្ជីដម្នាក់សូត្រម្នាក់ស្ដាប់ម្នាក់ពុនជុលណែនាំឬក៏តាបស៊ីរបកស្រាយនៅក្នុងអេកូរ៉ាននឹងនិយាយចំពួកគាត់បង្រៀនគ្នាទៅវិញទៅមកនៅក្នុងមស្ជីដ
phải giờ đã có từ từ ban với nhỉ nè thì mối là ta là bên cho sạc kín máu thì pí ở bộ cốt từ ban đây mê ta cần nó crop đến đọc nâng tí bấy mà lại cắt nó bắt chung với bộ cốt snap snap này dạ và đã cầu hôn một lo hô phi mà nãy giờ hai ní phải là giờ mới tiếc nụ cứ Allah subhanahu wa taala rụng lực bộ cốt chấm cua nẹt đại các bài trùng mấy là thả Allah ta rụng lực prab nẹt đại mà thường chẳng nuốt prab lại cạn lơ mấy chỗ nào ní chia mua tận nạp hiệp mua chấm cua nẹt đại chùm chùm khnía là không mất chết riêng cùng pi al quran bọn bằng riêng khnía từ anh tham học nè ikhlas nâng Allah subhanahu wa taala nâng tu tulip hal bi idnillah và man batta bihi amalu lam yusri bihi nasabu nabi prab thả ở đây bởi vì thế nè จนนํามันบ้านสร้างตะเวอละอ๋อเด้นูปู้จอมโบរបស់គាត់มันอาจផ្ដល់ផលប្រយោជន៍អ្វីដល់គាត់ឡើយចង់និយាយថាប្រសិនបើម្នាក់នឹងគាត់មិនធ្វើអំពើល្អទេមិនគោរពទៅតាមច្បាប់អ៊ីស្លាមទេពូចពងរបស់គាត់មិនអាចជួយគាត់បានទេបើទោះបីជាគាត់នឹងកូនអ្នកនេះឬក៏កូនអ្នកនោះណាគាត់មិនធ្វើល្អទេគឺមិនអាចពូចមិនអាចជួយបានទេនាវីសល្លឡោះអាលឡោះហ្វាសាមមិនអាចជួយ សាច់សាលោហិតរបស់គាត់ដែលស្លាប់នៅក្នុងកាហ្វេបានទេមិនអាចជួយសាច់សាលោហិតសាច់ញាតិរបស់គាត់ដែលប្រឆាំងគាត់បានទេអាប៊ូលាហាប់ជាសាច់ញាតិជិតស្និទ្ធរបស់គាត់សល្លឡោះអាលឡោះបន្តែមិនអាចជួយបានទេដោយសារអាប៊ូលាហាប់ប្រឆាំងនឹងគាត់ណាហើយបើយើងមើលទៅរឿងនប៊ីនោះអាឡៃស្លាមពីមុនមកក៏នប៊ីនោះអាចជួយកូនរបស់គាត់បានដែរបើទៅបីជាសាច់នឹងជិតជាកូនបង្កើតរបស់គាត់ក៏ដោយសំខាន់ពូចអំបមិនអាចជួយម្នាក់នឹងបានទេប្
دل الله سبحانه وتعالى نعمان بي إذن الله نحن نحن حديث ني نبي صلى الله عليه وسلم براب جنج ران جانج نحن نحن لسوم سنخيب من تي برسان با جنج جانج آي الله تعالى جوي جنج نحن جنج جوي نعب سين إخلاص تجيب فترون سبحانه وتعالى هاي بنا để dân châu được nông mà xét hay dân liên sâu dân hay là co Quran dân nai nam kia dân đa tư dân promien dân sâu dân nạp sen cần phần chul kia từ bên tâm học bằng riêng kia ông pi Quran nó cứ Allah subhanahu wa taala nâng đó là mọi dân tràn giang mình thấy đối những nông hadith đi bằng chữ pram chẳng chẳng dân từng học kia nam kia liên sâu đó và pi pro ca liên sâu nó cứ vào giúp nơi lời dân từng học kia هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته.